皆さん、こんにちは。今日は新しい日本語文章をご紹介したいと思います。今日私が紹介する文章のタイトルは、血液型です、はい。では一緒に見ていきましょう。日本では血液型で性格が分かれるといいます。日本で一番多いのは A 型。A 型は優しくて責任感が強く、頑固な人が多いそうです。キレイ 好きな綺麗好きな人も多いそうです B 型は日本人の人口の22%明るい性格をしており人気者が多いです派手なファッションが好きで時間にルーズ O 型は日本人の人口の31%優しくてほとんど怒りません甘えん坊で家にいるのが,大好,きいるのが好きです AB 型は日本人の人口の9%のんびりした性格で寝ることが大好きです。自分以外の人間には興味がなく話を全く聞いていないことも多いそうです。日本人のほとんどの人は自分の血液型を知っています。私の夫はきっと O 型だと思っているのですが本人は知らないそうです。はい。 ស so, so, like really so, ួស្តីទាំងអស់គ្នាអញ្ចឹងសម្រាប់វីដេអូដែលខ្ញុំលើកយកមកអាននៅថ្ងៃនេះគឺកាតុងជាមួយនឹងកេតស៊ុអេគីកាតាហើយកេតស៊ុអេគីកាតានឹងគឺសំដៅទៅលើប្រភេទធียมណាហើយអញ្ចឹងយើងមើលនៅក្នុងអត្ថបទនេះគឺទៅសេកាតុងជាមួយនឹងប្រភេទធียมពពាន់ជាមួយនឹងចិនជប៉ុនហើយអញ្ចឹងគេថានីហុន দে វ៉ាកេតស៊ុអេគីកាតាទេសេកាគូកាវ៉ាការេរុតូអ៊ីម៉ាសៃនៅប្រទេសជប៉ុនហើយគឺត្រូវបានគេនិយាយថា គេធ្វើការបែងចែកហើយអត្តចរិតនឹងដោយប្រភេទឈាមហើយ Nihondi ichiban ooi no wa A gata はいជាងនៅប្រទេសជប៉ុនប្រភេទឈាមដែលសបុរច្រើនជាងគេនឹងគឺប្រភេទឈាម A はい A gata wa yasashikute sekinin kansu yoku gankou na hito ga ooi sou desai អញ្ចឹងគេថាសម្រាប់អ្នកដែលមានឈាមប្រភេទ A នឹងគឺ លីថាជាមនុស្សដែលចិត្តល្អហើយនិងមនុស្សដែលមានទំនួលខុសត្រូវខ្ពស់ហើយក៏មានអ្នកដែលរឹងចិត្តជ្រះនៅក្នុងនឹងដែរ Kirezukina hito mo oisou desu. ហើយកុលលីថាជាមនុស្សដែលមានមនុស្សភិកច្រើនគឺជាអ្នកដែលចូលចិត្តភាពស្អាតណា Kirezukina hito នឹងគឺសំដៅទៅលើអ្នកដែលចូលចិត្តភាពស្អាតហ្នឹងអញ្ចឹងអានឹងគឺជាលក្ខណៈពិសេសរបស់អ្នកជាប្រភេទ A 自動的形態 B 型は日本人の人口の2.2%。じゃあสำหรับเชียมเชียมประเภท B คือมีจำนวน22%ในจำนวนประชากรสรุปนั้น.あかるい性格をしており人気者が多いでさい。具型特徴มากกว่านั้นคือรุเหรีย์ให้สบู่เนะแดลมีประชาประยิทธิภาพจราน。ハデナファッションが好きで時間にルズ。はい。はいปกว่านั้นคือโจจัดลักษณะเชียมโมดให้หรือก็แฟชั่นแบบฉาฉายให้ก็มันแต่คือกว่า ថោរលងជាមួយនឹងការគ្រប់ពេលវេលាមាននេះគាត់អត់ស្អើគ្រប់ក្រងពេលវេលាអត់ស្អើគ្រប់ពេលវេលាបានល្អហើយអូកត្តាថាជនជាតិជប៉ុនក្នុង31%សម្រាប់ធៀមប្រភេទអូហ្នឹងគឺមាន31%នៃចំនួនប្រជាជនសរុបហ្នឹងហើយយ៉ាសាស៊ីគូてほとんど起こりませんជាមនុស្សដែលចិត្តល្អហើយស្ទើរតែអត់ដែលខឹងណាហើយអាម៉ែងបូដេអេអ៊ីនេះគឺកថាស្គីដែរហើយជានេះដែរ អាម៉ែងមូននឹងគឺសំដៅទៅលើគេហៅថាម៉េចទៅអេតੋមីយ៉ាហើយឬក៏រំអួយណាជាមនុស្សដែលរំអួយហើយចូលចិត្តនៅផ្ទះ AB 型វាជនជាតិជប៉ុនក្នុង9%ហើយសម្រាប់ឈាមប្រភេទ AB គឺមាន9%នៃប្រជាជនសរុបនៃចំនួនប្រជាជនសរុបរបស់ប្រទេសជប៉ុន No miri sta seikaku de neru koto ga daisuki desai ជាមនុស្សដែលមានអត្តចរិត នោមមិរីនឹងគឺលៀបថាឲ្យៗมันសើុខ្វល់ខ្វាយច្រើនចូលចិត្តធ្វើតាមអារម្មណ៍ខ្លួនឯងហើយចូលចិត្តការគៀងខ្លាំងជីវងីកៃនੋនិងហ្គេននិវាគ្យូមីគា나쿠하나시 ᱚ ਮੱਤ ៉ាគគីតេ나 ᱭ ਕੋ តੋも ᱚਈ ស៊ូដែរហើយក៏លឺថាជាប្រភេទមនុស្សដែលអត់សូវមានចំណាប់អារម្មណ៍ជាមួយនឹងអ្នកនតីក្រៅពីខ្លួនឯងហើយពេលខ្លះនឹងគឺអត់ស្ដាប់ការងារអត់ចាប់សំដីរបស់អ្នកនតីតរទៅសោះហើយ 日本人のほとんどの人は自分の血液型を知っていません。អ៊ីចឹងថាជនជាតិជប៉ុនស្ទើរតែទាំងអស់ហ្នឹងគឺភាគច្រើនពួកគាត់សតតែដឹងពីប្រភេទឈាមរបស់ខ្លួនឯង។វ៉ាតាស៊ីណូអូតូវាគិតតូអូកាតាដ៉ាと思っているのですが、本人は知らないそうでさい។អ៊ីចឹងអ្នកដែលទៅសេអត្តបតនឹងគាត់និយាយថាបដីរបស់គាត់ហ្នឹងគឺប្រកាសជា ឈាមប្រភេទ O ឯងក៏ប៉ុន្តែប дый របស់គាត់នឹងគឺលើថាអត់ដឹងថាខ្លួនឯងនឹងឈាមប្រភេទអីនោះទេហើយអញ្ចឹងអានេះគឺជាការពិតហើយសម្រាប់ជនជាតិជប៉ុនភាគច្រើនគឺអូសានិយាយរឿងទៅធុងជាមួយនឹងប្រភេទឈាមនឹងច្រើនអញ្ចឹងពួកយើងទាំងគ្នាមានដឹងថាខ្លួនឯងឈាមប្រភេទអីអត់យើងអាចមើលតាមអ្វីដែលគេរៀបរាប់នៅក្នុងលើនឹងហើយវាមិនមែន100%អញ្ចឹងទេក៏ប៉ុន្តែក្រាន់តែអ្វីដែលគេនិយាយនឹងគឺត្រូវច្រើនហើយអញ្ចឹងអត្ថបទងាយនឹងគឺមានតែប៉ុណ្្នឹងទេសូមអរគុណ